ជួនជាតិច័ន្ទលោកជីងកានយូប្រកាសបដងលោកអុកញ៉ាផ្កាយ300ទៅលោករដ្ឋមន្ត្រីក្រសួងយុតិធធព័រមេននេះឧបធំដល់ Provida ទឹក Spring សុខភាពមានប្រព័ន្ធពីទឹកផុសជួភ្នំកម្ពូតសារធាតុដាយពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េវឆ្លាតពីសហរដ្ឋអាមេរិក អ្នកវិនិយោគជុនជីតចិនម្នាក់គឺលោកជីងកានយូនៃយុក្រុមហ៊ុន THD W Leasing Technology នៅថ្ងៃទី10ខែកញ្ញាឆ្នាំ2021នេះប្រកាសចំហប្រដឹងលោកអងញាផ្កាយ3សុនហួរទីប្រឹក្សាក្រសួងមហាផ្ទៃពីបាត់រំលោភលើទំនុកចិត្តនិងឈបបោកប្រាក់រាប់ម៉ឺនដុល្លារពាក់ព័ន្ធការទិញដីមួយកន្លែងនៅក្រុងប្រសេនុដែលមិនមានដីប្រគល់ជូនលោកជីងកានយូតាមកិច្ចសន្យាហើយគេចវេះរហូតជាមួយគ្នានេះ លោកជិនកានយូក៏បានដាក់ពាក្យបណ្ដឹងសុំអន្តរាគមទៅលោកការិទ្ធរដ្ឋមន្ត្រីក្រសួងយុតិធធដើម្បីឲ្យជួយរកយុតិធធជូនរូបលោកផងទន្ទឹមនឹងនេះ លោកសូគីឡំដារាដែលជាមេធីវីតំណាងឲ្យអាណត្តិលោកជីងកានយូបានធ្វើលិខិតបដិសេធនិងបំភ្លឺមួយច្បាប់ផងដែរពាក់ព័ន្ធទៅនឹងការផ្សព្វផ្សាយរបស់បណ្ដាញព័ត៌មានមួយចំនួនដែលបានផ្សាយថាលោកជីងកានយូបានធ្វើលិខិតសុំអភ័យទោសទៅកាន់លោកអងញាផ្កាយ3សុនហូក្នុងលិខិតបដិសេធនេះលោកជីងកានយូនៅតែអះអាងថាលោកអងញាផ្កាយ3សុនហូបានរំលោភលើទំនុកចិត្តនិងឆោត algo ប្រាក់របស់លោកហើយលោកមានការយោគយល់និងអះអាងព្រមទាំងពងងារពេលជូនលោកអង្គាផ្កាយ300អស់រយៈពេល3ឆ្នាំមកហើយយោងតាមពាក្យស្នើសុំអន្តរាគមទៅកាន់លោករដ្ឋមន្ត្រីក្រសួងយុតិធធដែល thym ទៅទទួលបានគឺលោកជីងកានយូបានថ្លែងថាខ្ញុំបាទជាជនបរទេសមិនមានការយល់ដឹងអំពីបញ្ហាច្បាប់ក៏ដោយជាចរិតលក្ខណៈនៃការរស់នៅនិងការធ្វើការ ដោយពរវត្តក្នុងប្រទេសនោះឡើយដោយរំពឹងជាជាអ្នកលើប្រព័ន្ធច្បាប់និងអ្នកអនុវត្តច្បាប់ក្រោមដំបូលសន្តិភាពដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីដោះឆ្នាំនៃព្រះរាជាណាចក្រកម្ពុជាថាអ្នកអនុវត្តច្បាប់និងមន្ត្រីដែលបំរើការងារក្នុងស្ថាប័ននានានឹងមានភាពស្មោះត្រង់មិនរំលោភបំពានសិទ្ធផលប្រយោជន៍របស់ប្រជាជនដែលរស់នៅក្នុងទឹកដីនៃព្រះរាជាណាចក្រ ជាឡ ாய் ហេតុដោយដូច្នេះហើយលោកជីងកានយូមានចំណឺជាជាខ្ពស់លើពរដ្ឋនិងមន្ត្រីក្នុងព្រះរាជាណាចក្រកម្ពុជាតែជាលទ្ធផលនៃការអកុសលសម្រាប់លោកជីងកានយូបែរជាទទួលរងការបាត់បង់ប្រយោជន៍ជាច្រើនយ៉ាងធនធ្ងរដោយសារជាជាខ្ពស់លើមន្ត្រីនៃกระทรวงហាផ្ទៃរូបនេះគឺលោកអង្ញាផ្កាយ300នេះទៅវិញហើយតឡការវិញទៀតសោត ក៏មិនបានផ្ដាល់នៅភៀបយុទ្ធធរដល់លោកជីងកានយូផងដែរលោកជីងកានយូ សម្ដែងការខុសច្បាប់យ៉ាងខ្លាំងចំពោះលោកដែលជាជនបរទេសមានគោលបំណងចូលមកវិនិយោគក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចក្នុងប្រទេសជាមួយរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងមានការចូលរួមចំណែកបង្កើតការងារដល់ប្រជាជនក្នុងប្រទេសកម្ពុជាឲ្យកាន់តែមានភាពរីកចម្រើន ក៏ប៉ុន្តែបំណងនឹងឆន្ទៈដែលលោកជីងកានយូបានរំពឹងទុកតាមបៃចូលរួមជាមួយរាដ្ឋាភិបាលត្រូវបានរលាយអស់ហើយលោកជីងកានយូបានរងការខូចខាតបាត់បង់ផលប្រយោជន៍យ៉ាងច្រើនដោយបកគុលមួយរូបគឺលោកអុកញ៉ាប្រកាយ៣សុនហូទៅវិញលោកជីងកានយូក្នុងនាមជាជំននបរទេសមួយរូបដែលកំពុងរងគ្រោះសង្ឃឹមយ៉ាងមុតមមលើប្រាថ្នាដឹកនាំដល់ជ្រេះវ័យរបស់លោករដ្ឋមន្ត្រីកសិកម្មយុទ្ធ ថាលោករដ្ឋមន្ត្រីនឹងពិនិត្យព្រមទាំងផ្ដាល់នៅភៀបយុតិធធតាមការពិនិត្យជាក់ស្ដែងចូលមកឲ្យលោកជីងកានយូដែលជាជនបរទេសតាមការស្នើសុំដោយក្នុងកម្មវត្ថុខាងលើសូមបញ្ជាក់ថាកាលដែលលោកជីងកានយូដាក់ពាក្យស្នើសុំអន្តរាគមទៅលោករដ្ឋមន្ត្រីក្រសួងយុតិធធនេះពេលនេះគឺក្រោយពីលោកសិទ្ធិវណ្ណៈព្រិរិទ្ធអញ្ញារងអមសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី2ខែសីហាឆ្នាំ ឆ្នាំ2021បានចេញនីតិការតំកល់រឿងតុលាការលោកជាងកានយូបានស្នើសុំលោករដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រមេតាភិនិតនិងសម្្រាច់ធ្វើការអន្តរាគមដល់អគ្គព្រះរាជអាញាអមស្លាអូតូភ្នំពេញនិងអាធិបញ្ជាទៅឯកការអមស្លារំងរាជធានីភ្នំពេញលឿពាកបណ្ដឹងអូតូចុះថ្ងៃទី23ខែសីហាឆ្នាំ2021នេះផង Provida ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួភ្នំកម្ពូតសារធាតុဓာ й ពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េវឆ្លាតពីសហរដ្ឋអាមេរិក